មានត្រឹមតែសកម្មភាពនិងជំនាញមិនគ្រប់គ្រាន់ទេត្រូវមានភាពវៃឆ្លាតក្នុងកិច្ចការដែលកំពុងធ្វើទៀតទៅប្រសើរបើសិនអ្នកធ្វើការដោយប្រើកម្លាំងកាយអ្នកអាចផលិតបានបាយមួយដុំតែប្រសិនបើអ្នកជាអ្នកធ្វើការងារដោយប្រើកម្លាំងប្រាជ្ញាអ្នកអាចផលិតបានមាសមួយដុំខួរក្បាលគិតកាន់តែច្រើនរីកកាន់តែធំបើមិនគិតទេវានឹងរួមតូចធ្វើការងារដោយប្រើប្រាជ្ញាទើបបង្កើតបានផ្លែផ្កាធំដុំកុំលក់ត្រឹមតែជំនាញឲ្យក្រុមហ៊ុនត្រូវលក់ប្រាជ្ញាផងទើបបានផ្លែខ្ពស់